ធានមន្ត្រីធម្មការខេត្តព្រះសីហនុរងការចោទប្រកាន់ថាបានបញ្ចូលឈ្មោះមន្ត្រីជាប់កិច្ចសន្យាដើម្បីទាញយកផលប្រយោជន៍ក្រុមមន្ត្រីបានឲ្យដឹងថាប្រធានមន្ត្រីធម្មការនិងកិច្ចការសាសនាខេត្តព្រះសីហនុគឺលោកកងឌីណាបានខົບខិតគ្នាជាមួយនឹងប្រធានគណៈនៃរបស់មន្ត្រីនេះគឺលោកស្រីកុកសុខាដាក់បញ្ចូលឈ្មោះមន្ត្រីជាប់កិច្ចសន្យាដើម្បីកាត់ក្បៀសទាញយកផលប្រយោជន៍ពីប្រាក់ឧបត្ថម្ភរបស់ពួកគេតាមសេចក្តីរាយការណ៍បានឲ្យដឹងថាយ៉ាងហោចណាស់មានមន្ត្រីជាប់កិច្ចសន្យាចំនួន12នាក់ដែលភាកច្រើនជាបងប្អូនរបស់ប្រធានមន្ទីរត្រូវបានគេដកហូតយកប្រាក់ក្នុងម្នាក់ៗចំនួន140,000រៀលក្នុងមួយខែនៃប្រាក់ខែដែលពួកគេទទួលបានប្រពន្ធបានបន្តថាករណីនេះបានកើតមានជាយូរឆ្នាំណាស់មកហើយប៉ុន្តែយ៉ាងណាក៏ដោយលោកកងឌីណាប្រធានមន្ទីរធម្មការនិងកិច្ចការសាសនាខេត្តព្រះសីហនុបានបញ្ជាក់ថាក្រុមមន្ត្រីជាប់កិច្ចសន្យាពិតជាមានមែនតែមិនមែនមានន័យថាសុទ្ធសឹងតែជាសាច់ញាតិឬក៏បងប្អូននោះទេហើយចំពោះរឿងបើកប្រាក់ខែបច្ចុប្បន្នក៏មិនពាក់ព័ន្ធជាមួយនឹងមន្ទីរដែរគឺក្រុមមន្ត្រីជាប់កិច្ចសន្យាដល់ខែគេបើកលុយដោយខ្លួនឯងតាមរយៈកាត ATM ដែលក្រសួងបានរៀបចំឲ្យដូច្នេះពុំមានរឿងអីពាក់ព័ន្ធជាមួយនឹងមន្ទីរនោះទេ